ចាមន្ត្រីអធិការដ្ឋានរដ្ឋបាលជលផលខាងជើងបឹងទន្លេសាបបានបង្ក្រាបបទល្មើសក្នុងតំបន់អភិរក្សហាលកំព្រីងលែងកូនត្រីជិត1តោនតើតើនឹងចាការលែងក្រាបឬកូននេះចាបង្ក្រាបបទល្មើសបង្ក្រាបបទល្មើសជលនេសាទបាទជលផលបាទមន្ត្រីអធិការមន្ត្រីអធិការដ្ឋានរដ្ឋបាលជលផលខាងជើងបឹងទន្លេសាបបានបង្ក្រាបបទល្មើសជលផលក្នុងតំបន់អភិរក្សហាលកំព្រីងលែងកូនត្រីជិត1តោនកាលពីថ្ងៃទី18ខែមករាឆ្នាំ2018ស្ថិតនៅភូមិឃុំសំបូរស្រុកមង្គលបុរីលោកហ៊ីសេងគ្រីមន្ត្រីអធិការដ្ឋានរដ្ឋបាលជលផលខាងជើងបឹងទន្លេសាបប្រចាំខេត្តបន្ទាយមានជ័យបានប្រាប់ឲ្យដឹងថាដោយមានការណែនាំពីលោកអេងជាសានប្រធានរដ្ឋបាលជលផលកម្ពុជាបានដាក់វិធានការលុបបំបាត់បទល្មើសនេសាទជុំវិញបឹងទន្លេសាបហើយមន្ត្រីអធិការដ្ឋានរដ្ឋបាលជលផលខាងជើងបឹងទន្លេសាបប្រចាំខេត្តបន្ទាយមានជ័យបានសហការជាមួយមន្ត្រីខណ្ឌរដ្ឋបាលជលផលខេត្តបន្ទាយមានជ័យរួមជាមួយសហគមន៍នេសាទថ្ម10ចំនួន10នាក់បានចុះបង្ក្រាបបទល្មើសនេសាទក្នុងតំបន់អភិរក្សជលផលរហាកំព្រីងដែលមានទំហំ171ហិកតាលោកបានបញ្ជាក់ថាការបង្ក្រាបបទល្មើសជលផលក្នុងតំបន់អភិរក្សជលផលរហាកំព្រីងបានរឹបអូសបំផ្លាញមានរស់រើរបាំងសាច់អួនមួយកន្លែងមានប្រវែង200ម៉ែត្រលុកមួយកន្លែងនិងបោចាប់ត្រីមួយគ្រឿងនិងបង្គោលចំនួន60ដើមលែងកូនត្រីចម្រុះទម្ងន់ជាង700គីឡូក្រាមហើយបាត់ល្មើសជលផលដែលបង្ក្រាបត្រូវបានមន្ត្រីជំនាញដុតកំទេចចោលក្រោយពេលដែលមន្ត្រីជំនាញបង្ក្រាបបាត់ល្មើសនេសាទនៅតំបន់អភិរក្សជលផលរហាលកំព្រីងឃុំសំបូរស្រុកមង្គលបុរីប្រជាពលរដ្ឋបានកោតសរសើរចំពោះមន្ត្រីអធិការដ្ឋានរដ្ឋបាលជលផលខាងជើងបឹងទន្លេសាបហើយសំណូមពរសូមឲ្យមន្ត្រីជំនាញត្រូវមានវិធានការបន្តទៀតជាពិសេសបាត់ល្មើសនេសាទស្រុកព្រះនេត្រនិងស្រុកមង្គលបុរីដែលជាប់បឹងទន្លេដែលមានបាត់ល្មើសកើតឡើងក្នុងចំណុចអូគៀនក្រៅនិងអូកំបុតស្ថិតក្នុងឃុំរហាត់ស្រុកមង្គលបុរីដែលមានបាត់ល្មើសនេសាទកើតឡើងដោយដាក់សម្រាប់អូសអួនចាសម្រាប់អូសអួនដោយប្រជានេសាទរកស្របច្បាប់ចូលរកមិនបានត្រូវតែចាត់វិធានការឲ្យអស់រាល់បាត់ល្មើសនេសាទខុសច្បាប់ចាបាទអរគុណតទៅទៅនឹងខាងជលផលបាទរដ្ឋបាលជលផលឃើញថាតទៅទៅនឹងចំណាត់ការបង្ក្រាបបលល្មើសនេសាទហ្នឹងគឺកើតមានជាបន្តបន្ទាប់បាទប៉ុន្តែនៅតែមានក្រុមមួយចំនួននៅតែបន្តនេសាទខុសច្បាប់បាទលួចនេសាទចឹងទៅហើយតកតងទៅនឹងភីច្រើនគឺបលល្មើសនេសាទដល់សវជាងគេគឺនៅទន្លេសាបតែម្ដងបាទហើយបើនិយាយទន្លេសាបខេត្តដែលនៅជាប់ដែលបឹងទន្លេសាបទន្លេសាបសបោត្រីឲ្យតែនេសាទឡើងណាលោកស្រីតាមមុតតាមទន្លេតាមបឹងក៏មានដែរកញ្ញាបាទគឺថាបឹងបួរទន្លេនៅកម្ពុជាយើងគឺមានច្រើនកន្លែងតំបន់សំខាន់ក៏តែថានៅទន្លេសាបហ្នឹងដោយសារតែជាបឹងដ៏ធំផុតនៅប្រទេសកម្ពុជាយើងហើយក៏ជាប់ខេត្តមួយចំនួនដែរបាទដូចជាខេត្តកំពង់ឆ្នាំងខេត្តកំពង់ធំសៀមរាបទាយមានជ័យហ្នឹងគឺមានបាទជាប់ដៃបឹងទន្លេសាបបាទហើយបើនិយាយពីតកតងទៅនឹងបាទបងប្អូនជាប្រវត្តិយើងមួយចំនួនដែលជាអ្នកមុខរបរនេសាទហ្នឹងគឺថាបងប្អូនខ្លះគាត់ប្រកបរបរតាមនេះតាមបែបធម្មជាតិបាទតាមបែបគ្រួសាររបស់គាត់ទៅប៉ុន្តែបងប្អូនខ្លះគាត់អត់យល់ទេគឺថាគាត់គិតតែពីនេះថាប្រមូលចាធ្វើមិនឲ្យបានឲ្យបានលុយបានលុយអញ្ចឹងពីច្រាស់គឺគាត់នេះគឺតកតទៅនឹងគេថាឧបករណ៍នេសាទរបស់គាត់ឧបករណ៍នេសាទរបស់គាត់គឺពិចារគឺមិនតាមបែបធម្មតាអីទេបាទបើថាអួនគឺអួនកលាញឹកអួនស្បៃអញ្ចឹងទៅបាទអញ្ចឹងបើនិយាយពាក្យថាអួនស្បៃមួយម៉ាត់ហ្នឹងគឺបងប្អូនដឹងហើយគឺកលាញឹកសំបីថាចៃត្រីហើយជលូតជលាត្រីក៏រលចេញមករួយដែរបាទអញ្ចឹងហើយមិនបាច់ចាំឆ្ងល់ទេថាពីមុនហេតុអីបានសវត្រីឥឡូវខ្សត់មែនបាទដោយសារតែតកតងទៅនឹងបទល្មើសមួយចំនួនបាទគាត់នេសាទគឺមិនប្រកបតាមគេហៅថាឧបករណ៍ធម្មតាឧបករណ៍ត្រឹមត្រូវគឺគេហៅថាឧបករណ៍ខុសច្បាប់
cả chọn cả ô un bay nó hay là thưa ở bụi trời cảm chỉ giấc cả tại hân hậu và chẳng có giang ná cô dương ở con đò kháng một trời chỗ phó là quạt khách khóm nông ca bóng kra phong này và ta tha một trời khá quạt nơi tên lùi khúc khách cho khai tha nhận đi xa ngôi chân nguồn và